ស្ងាត់ស្ងាត់តួអាចស្រីរឿងបុព្វេនិមិត្តសេងរដ្ឋារៀនចប់ឋានៈអនុបណ្ឌិតការពីអំឡុងពេលប្រហែល2ឆ្នាំកន្លងទៅនេះអតីត Miss Grand Cambodia ឆ្នាំ2020សេងរដ្ឋាបានទទួលសញ្ញាបត្របរិញ្ញាផ្នែកគណនេយ្យនៅវិទ្យាស្ថានវណ្ដាម្ដងរួចមកហើយប៉ុន្តែក្នុងអំឡុងពេល2ឆ្នាំកន្លងមកនេះកញ្ញាហាក់ស្ងប់ស្ងាត់ពីសកម្មភាពសិល្បៈផ្សេងៗសម្រាប់ការថតខ្សែភាពយន្តភាគវិញគឺមានតែមួយរឿងតែប៉ុណ្ណោះគឺរឿងបុព្វេនិមិត្តភាពស្ងប់ស្ងាត់ខ្លាំងពីការងារសិល្បៈនិងទាំងនៅលើបណ្ដាញសង្គមផ្សេងៗធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការងឿងឆ្ងល់និងបារម្ភពីសុខទុក្ខនាងទៀតផងដោយឡែកនៅពីក្រោយភាពស្ងប់ស្ងាត់នេះត្រឹមតែនាពេលថ្មីថ្មីនេះនាងបានបង្ហោះនៅសមិទ្ធផលថ្មីមួយទៀតដែលគួរជាទីសាទរគឺនាងបានរៀនចប់ថ្នាក់អនុបណ្ឌិតផ្នែកសវនកម្មនិងបានទទួលសញ្ញាបត្រពីវិទ្យាស្ថានវណ្ដាបញ្ជាក់បន្ថែមចំពោះការមិនសូវបង្ហាញមុខក្នុងសិល្បៈកញ្ញាសេងរដ្ឋាបានលើកឡើងថាកុំសួរខ្ញុំខ្ញុំគ្មានចម្លើយឲ្យទេតែថ្ងៃមួយខ្ញុំនឹងបង្ហាញជាសមិទ្ធផលតើសេងរដ្ឋានឹងវិលត្រឡប់មកចូលរួមការងារសិល្បៈវិញដូចដើមដែរឬទេបើតាមការបញ្ជាក់ពីតួឯកស្រីបាបស្នេហ៍អតីតនៅក្នុងកម្មវិធីស្រីហ្វានកាលពី2ឆ្នាំមុនគឺកញ្ញាមានមហិច្ឆតាចង់វិលត្រឡប់ចូលរួមប្រឡងបវរកញ្ញាម្ដងទៀតនៅក្នុងកម្មវិធី Miss Universe តើសេនរដ្ឋានឹងនៅតែដើរតាមក្តីស្រមៃមួយនេះទៀតទេ